ភេសជ្ជៈពិសេសមួយនេះមួយឆ្នាំមានតែ2ខែប៉ុណ្ណោះនោះមកពីបើនៅក្នុងចម្ការរបស់ខ្ញុំនេះក្នុងមួយឆ្នាំប្រមូលមករដូវក្នុងមួយរដូវហ្នឹងចាប់ពីខែ7ដល់ខែ10ហើយនេះគឺបងអ៊ីមជាម្ចាស់ចម្ការបឺតមួយនៃខេត្តមណ្ឌលគិរីគាត់និយាយថាលក្ខខណ្ឌស្រទាប់ដីមានជីវជាតិនិងអាកាសធាតុអំណោយផលក្នុងតំបន់នេះជាកត្តាធ្វើឲ្យដំណាំបឺតនិងផ្លែបឺតចម្ការគាត់និងចម្ការកសិករដទៃទៀតនៅខេត្តមណ្ឌលគិរីមានរសជាតិឆ្ងាញ់និងក្លិនឈ្ងុយយើងដាំបែបធម្មជាតិនេះគឺយើងពឹងផ្អែកទៅលើអាកាសធាតុដោយសារបើសិនជាមេឃវាអត់សូវភ្លៀងក៏វារឿងពិបាកដែរប៉ុន្តែនៅខេត្តយើងនេះភាគច្រើនវាភ្លៀងមានភ្លៀងខែប្រាំងក៏មានភ្លៀងខែភាសាក៏មានភ្លៀងដែរប៉ុន្តែបញ្ហាចម្បងរបស់កសិករបឺនៅខេត្តមណ្ឌលគិរីនោះគឺដល់រដូវប្រមូលផលហ្នឹងគឺពិបាកជាងគេគឺរទីផ្សារដោយសារអត់សូវមានឈ្មួញចូលទិញហ្មងហុយបឺយើងច្រើនអញ្ចឹងទៅវារុះចោលបញ្ហាគ្មានទីផ្សារនេះហើយធ្វើឲ្យកសិករដំណាំបឺនៃតំបន់នេះលែងសូវមានទំនុកចិត្តមើលថែដំណាំបឺធ្វើឲ្យផ្លែបឺទាំងនោះមានស្នាមអុចបូករួមទាំងខែភ្លៀងពិបាកដឹកជញ្ជូនផងនោះកាន់តែធ្វើឲ្យរូបរាងបឺមិនសូវស្រស់ស្អាតដោយសារតែកត្តាទាំងនេះហើយផ្លែបឺតំបន់មណ្ឌលគិរីពិបាកនឹងប្រកួតប្រជែងជាមួយនឹងផ្លែបឺដែលនាំចូលពីបរទេសណាវាដូចបឺនាំមកពីខាងក្រៅបឺនាំខាងក្រៅយើងអត់ដឹងប្រវត្តិគេដាក់មិនអីមិនអញ្ចឹងណាតែបបើយើងនេះយើងពឹងផ្អែកលើធម្មជាតិទាំងអស់ហើយធ្វើឲ្យបបើយើងនឹងវាមានរសជាតិឈ្ងុយឆ្ងាញ់ដោយសារតែហេតុផលទាំងនេះហើយទើបយើងយល់ថាផ្លែបបមណ្ឌលគិរីមានលក្ខណៈគ្រប់គ្រាន់ក្នុងការយកមកធ្វើជាភេសជ្ជៈថ្មីមួយដែលបញ្ចូលសាច់បបដែលស្រស់ល្អជាមួយនឹងរសជាតិមច្ឆាមកច្នៃបញ្ចូលទៅក្នុងភេសជ្ជៈតែមួយបង្កើតបានភេសជ្ជៈដែលលក់ដាច់ខ្លាំងបំផុតមួយនោះគឺ Matcha Avocado Frappe នៅតែរក្សាក្លិននិងរសជាតិដើមរបស់ផ្លែបឺរនៅក្នុងស្រុកទាំងនេះគឺជាគោលបំណងជួយបង្កើតទីផ្សារឲ្យកសិករក្នុងស្រុកក៏ដូចជាជួយផ្សព្វផ្សាយផ្លែបឺរមណ្ឌលគិរីឲ្យកាន់តែធំទូលាយយើងសង្ឃឹមថានាថ្ងៃខាងមុខអតិថិជននិងហាងដទៃទៀតជួយគាំទ្រផ្លែបឺរមណ្ឌលគិរីឲ្យបានកាន់តែច្រើនទាំងអស់គ្នាដើម្បីឲ្យផ្លែឈើមួយនេះអាចជាផ្លែឈើតំណាងប្រទេសយើងមួយផងដែរ